ធានាធិបតីត្រាំសង្គ្រាមថៃកម្ពុជាកំពុងមានមនុស្សស្លាប់រឿងបែបនេះមិនគួរកើតឡើងទេយើងនឹងដោះស្រាយវាតាមរយៈសេចក្តីថ្លែងការណ៍ក្នុងសេតវិមានកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2025ប្រធានាធិបតី Donald Trump និយាយថាសង្គ្រាមរវាងកម្ពុជានិងថៃកំពុងមានមនុស្សស្លាប់រឿងបែបនេះមិនគួរកើតឡើងទេយើងនឹងដោះស្រាយសង្គ្រាមនេះលោក Trump ថ្លែងក្នុងន័យដើមយ៉ាងដូចនេះថាសូមអរគុណច្រើនយើងមានកិច្ចសន្ទនាដ៏ល្អកាលពី1ម៉ោងមុនជាមួយបណ្ដាមេដឹកនាំអឺរ៉ុបភាគច្រើនក្នុងចំណោមពួកគេមានជាប់ពាក់ព័ន្ធនឹងសង្គ្រាមជាមួយរុស្ស៊ីនិងអ៊ុយក្រែនយើងបានពិភាក្សាគ្នាយ៉ាងវែងអន្លាយហើយមានរឿងជាច្រើនមើលទៅហាក់ដូចជាដំណើរការល្អប៉ុន្តែយើងបាននិយាយតាំងពីយូរមកហើយវាជារឿងដ៏ពិបាកដូចអ្នកទាំងអស់គ្នាដឹងយើងបានដោះស្រាយបញ្ចប់សង្គ្រាមចំនួន8ហើយមានសង្គ្រាមមួយកំពុងមានបញ្ហាបន្តិចបន្តួចកាលពីម្សិលមិញនោះគឺរវាងថៃនិងកម្ពុជាតែយើងនឹងដោះស្រាយវាមានមនុស្សកំពុងស្លាប់រឿងបែបនេះមិនគួរកើតឡើងទេហើយសូមកោតសរសើរដល់ពួកគេដែលកំពុងធ្វើការដោះស្រាយជម្លោះនេះ